អាល្លឺម៉ង់ប្រកាសចូលខ្លួនអន្តរាគមន៍នៅតំបន់កាលាអេដើម្បីការពីអ៊ីស្រាអែល រដ្ឋាភិបាលអាលម៉ង់បានបដិសេធនឹងការចូលប្រក័នរបស់អាហ្វ្រិកខាងត្បូងនាមអ៊ីស្រាអែលឡើងទៅកាន់តុលាការអន្តរជាតិដោយថាប្រទេសនេះបានប្រព្រឹត្តនៅអំពើប្រល័យពូជសាសន៍នៅកាសាហើយប្រាមិនចំពោះការដែលជ្រើសរើសយកឧបករណ៍នយោបាយតាមរយៈការធ្វើវិជាបត់ចោតនេះដោយប្រកាសថាពួកគេក៏នឹងអន្តរាគមក្នុងនាមជាតតីយជនឬភាគីទី3នៅចំពោះមុខតុលាការយុត្តិធម៌អន្តរជាតិអ្នកនាំពាក្យរដ្ឋាភិបាលស្ទីហ្វិនហេបេស្ត្រៃតបានចេញសេចក្តីថ្លែងការណ៍ដែលថាអ៊ីស្រាអែលបានការពីខ្លួនរបស់ គេបន្តពីកម្មភាពដល់អមនុស្សធម៌របស់ក្រុមហាម៉ាសប្រព្រឹត្តលើពួកគេនៅថ្ងៃទី7តុលាបរិះក្នុងនេះបាននិយាយថាអាឡឺម៉ង់និងអន្តរអាគមជាប្រទេសទី3នៃចំពោះមុខតឡាកាយុតិធម៌អន្តរជាតិក្រោមម িত্র ាដែលនិយាយអនុញ្ញាតនឹងក្នុងការឲ្យប្រទេសធ្វើការបញ្ជានឹងក្នុងការប្រោរប្រាសអនុសញ្ញាពហុភាគីហើយអនុសញ្ញាបែបនេះជាអនុសញ្ញាពហុភាគីគឺសំដៅលើអនុសញ្ញាသက်តង់ជាមួយនឹងអង្គើប្រឡាយពុះសាសនោះចលនានេះគឺអនុញ្ញាតឲ្យអាឡឺម៉ង់បង្ហាញករណីរបស់ខ្លួនទៅកាន់តឡាកាហើយថាអ៊ីសរ៉ាអែល ការគឺมันបានប្រព្រឹត្តការបំពានទៅការអនុសញ្ញាប្រឡាយពីសាសនោះទេគឺมันបានមានចេតនានៅក្នុងការដាក់គោដៅប្រព្រឹត្តនៅអង្គនេះនោះទេអាលម៉ង់គឺมันបានអះអាងអំពីការដែលខ្លួនពាក់ព័ន្ធឲ្យចូលតែម្ដងជាមួយនឹងករណីអាហ្វ្រិកខាងត្បូងនោះទេតែពួកគេបាននិយាយដោយសុំការអនុញ្ញាតពីទីលការយុទ្ធធរអន្តរជាតិជាការអន្តរកម្មដោយប្រទេសទី3ក្នុងនាមអាលម៉ង់គឺជាហត្ថលេខីមួយរូបនៃអនុសញ្ញាប្រឡាយពីសាស1948គេមានសិទ្ធិនៅក្នុងការចូលរួមក្នុងករណីទាំង នេះហើយប្រើប្រាស់ក្នុងការជំទាស់បែបណាស់មួយហើយអនុសញ្ញាមួយនេះត្រូវបានអនុវត្តឡើងនៅក្នុងពេលដែលមានការសម្លាប់រងាលុយជនជាតិជីវីបនៅក្នុងប្រតិការ Holocaust ហើយកំណត់ថាវាគឺជាអំពើប្រល័យពូជសាសន៍នៅក្នុងពេលដែលវាបំផ្លាញដោយផ្នែកជាតិពន្ធុដោយមានការរើសអើងទៅលើក្រុមឬសាសនា Hebestride បានមានប្រសាសន៍ថាអាលម៉ង់មានចេតនានៅក្នុងការអន្តរកម្មជាប្រទេសឬក៏ដៃគូទី3នៅក្នុងពេលដែលសកម្មភាពធម្មតាដោយនិយាយថា Belang គឺនឹងក្នុងការចូលរួមក្នុងអង្គជំនុំជម្រះបឋមប្រចាំជាមួយ អ៊ីស្រាអែលនៅក្នុងពេលដែលដឹងថាតរាហការអនុប្រារយៈពេលច្រើនឆ្នាំដើម្បីធ្វើការស្រាវជ្រាវចិត្តតើតើអ៊ីស្រាអែលពិតជាបំពេញនៅអនុសញ្ញានេះដែលឬអត់នោះទេបើយោងទៅតាមចលនាដែលមិនត្រូវបានបង្ហាញអំពីអត្តពលដែលកំពុងដំណើរការនៃសពបន្ទនការនៅក្នុងសប្តាហ៍នេះគេបានដឹងថាអាហ្រិកខាងត្បូងបានដាក់ស្នើ ប្រជាជាតិជាមួយនឹងអ៊ីស្រាអែលហើយទាមទារឱ្យមានតម្រងនៅក្នុងប័ត្រឈប់បាញ់ដោយទាមទារឱ្យមានការអនុវត្តជាមិនទាន់នូវបញ្ញត្តិនៅក្នុងការដំរើឱ្យមានប័ត្រឈប់បាញ់ការស្រាវជ្រាវចិត្តមួយនេះវាជាបបផហេតដល់បញ្ញត្តិមួយដែលត្រូវបានរំពឹងក្នុងរយៈពេល1ខែចំពោះអ្នកដែលខាននៅក្នុងឆ្នាំ1948នៃ Holocaust បាននិយាយសារឡើងវិញនូវប្រវត្តិសាស្ត្រដែលពាក់ព័ន្ធជាមួយនឹងក្រុមជនជាតិយิวហើយថាពេលនោះរដ្ឋាភិបាលអាលម៉ង់បានប្រព្រឹត្តនៅក្នុងការបំពេញអនុប្រក្រតីការអនុសញ្ញាប្រឡាយពិសារឱ្យបាននិយាយថាអនុសញ្ញាមួយនេះគឺជាការបញ្ជាអំពីឧបករណ៍កណាល់មួយនៅក្នុងការប្រា ដោយច្បាប់អន្តរជាតិនៅក្នុងការបង្ការឬសកម្មភាពក្នុងការប្រល័យពូជសាសន៍ទៀតក្រុមមូលហេតុនេះលោកនិយាយថាយើងឈរយ៉ាងរឹងមាំប្រឆាំងជាមួយនឹងការប្រោរប្រាសឧបករណ៍នយោបាយនៅខ្នងអនុសញ្ញានេះផងដែរហើយលោកបានគូបញ្ជាក់ថាលោកបានមើលឃើញនៅក្នុងតត្តភាពសហគមន៍អន្តរជាតិនៅក្នុងប្រតិបត្តិការសឹករបស់អ៊ីស្រាអែលប្រឆាំងនឹងហាម៉ាសនៅឯកាហ្សា បែបណាលោកនាយថារដ្ឋាភិបាលរបស់លោកនឹងធ្វើការបញ្ចេញមតិដោយបដិស័យយ៉ាងស្រួយស្រាលគ្មានឡៃនៅក្នុងការរិះរើចំពោះការចោទប្រកាន់នៃអង្គភាពបល័យពិសាបិឆាងជាមួយនឹងអ៊ីស្រាអែលនៅចំពោះមុខតុលាការយុត្តិធម៌អន្តរជាតិឯកការចោទប្រកាន់នេះគ្មានមូលដ្ឋានការពិតនេះនោះទេការិយាល័យនយោបាយរដ្ឋមន្ត្រីអាលម៉ង់បាននិយាយថានយោបាយរដ្ឋមន្ត្រីបេនជាមីននីតានយាហូបានទទួលជាមួយនឹងអធិការបដិស័យអាលម៉ង់អូឡាវ숄ហើយបានអរគុណបរិស័ទនេះចំពោះការសម្ដែងចិត្តរបស់អាលម៉ង់នីតានយាហូប មោអយដឹងថាជំហររបស់អ្នកនិងជំហររបស់អាឡម៉ង់គឺឈលជាមួយនឹងការបដិន័យប្រជាជនរបស់អ៊ីស្រាអែលសេរីភាពក្នុងការវងហោឈាមសេរីភាពពលគឺជាអវ័យមួយដែលប្រឆាំងជាមួយនឹងអង្គពេលកបាត់ហើយអង្គពេលប្រេយផ្សាយដែលមិនត្រូវបានអនុញ្ញាតឲ្យឈ្នះទៅលើគោលការណ៍សិលធម៌ដែលជ័យរំលែករបស់វិមានប្រទេសយើងទាំងពីរក៏ដូចជាពិភពស៊ីវិលទាំងមូលនេះនោះទេលោកឈលគឺជាមនុស្សដំបងគេក្នុងចំណោមមេដឹកនាំលោកខាំងលេចជាច្រើនទៀតដែលបង្ហាញសាមគ្គីភាពតាមរយៈដំណើរទស្សនកិច្ចរបស់លោកក្រោយប្រតិការ អ៊ីស្រាអែលតតតែម្ដងលោកជ្រុលបាននិយាយថានៅក្នុងពេលនេះប្រទេសរបស់លោកមានទីកន្លែងមួយក្នុងកំឡុងពេលលំបាកគឺទីដែលរាត់ច្រ្វីបរោគខឹងខ្លួនរបស់ពួកគេហើយនោះគឺជាអ៊ីស្រាអែលលោកក៏បានបញ្ជាក់ផងដែរថាអ៊ីស្រាអែលមានសិទ្ធិមានកាតព្វកិច្ចនៅក្រោមច្បាប់អន្តរជាតិក្នុងការការពារជនស៊ីវិលរបស់ពួកគេនៅដើមថ្ងៃសុក្រអ្នកច្បាប់របស់អ៊ីស្រាអែលនៅហៅតឡាការ LA បានវាប្រហាទៅការការអះអាងជាមូលដ្ឋាននៃការចោទប្រកាន់អំពីអំពើប្រល័យពូជសាសន៍ពីរខាងអាហ្រិកខាងត្បូងនៅឯតឡាការយុតិធធម៌អន្តរជាតិ ដោយថាអ៊ីស្រាអែលដាក់កោដៅទៅលើប្រជាជនប៉ាឡេស្ទីនក្នុងកំឡុងចំលោះបច្ចុប្បន្ននៅហាមហើយមានអ្នកតំណាងច្បាប់របស់អ៊ីស្រាអែលចំនួន6រូបបានអង្ដឹងថាតុលាការយុតិធធម៌អន្តរជាតិគ្មានឡើយនៅយុត្តាធិការទៅលើពាក្យបណ្ដឹងដែលបណ្ដឹងឡើងដោយអាហ្វ្រិកខាងត្បូងកិត្តចាប់តាំងតែវិពីពាន់ជាមួយនឹងច្បាប់នៃការប្រឆាំងបដិបអ무តវាមិនមែនជីអង្គប្រឡាយពុចសះនោះទេហើយក៏បាននិយាយផងដែរថាបើយោងទៅតាមអវ័យដែលជាប្រសាលើកឡើងរបស់អ្នកនយោបាយអ៊ីស្រាអែលគឺវាមិនបានឆ្លកបញ្ច មិនណត់នៅក្នុងការធ្វើគោលនយោបាយសង្គ្រាមនោះឡើយហើយក៏ទទួលថាការដែលមានករណីនៅក្នុងការប៉ះទង្គិចត្រង់ទ្រីធំទៅលើប្រជាជនប៉ាឡេស្ទីនឬជនស៊ីវិលប៉ាឡេស្ទីននៅក្នុងសង្គ្រាមវាគឺជាលទ្ធផលលទ្ធផលនៃការដែលហាម៉ាស់បានប្រើប្រាស់ទៅលើរាជនាសសម្បន្ធស៊ីវិលក្នុងគោលបំងយោធាវាមិនមែនជាសកម្មភាពនៃអង្គពេលប្រឡាយពុចសះឡើយពួកគេក៏បានគូចេញអំពីជំរើយទៅថាអ៊ីស្រាអែលបានយកនៅក្នុងការប្រមៀនរបស់ជនស៊ីវិលឬការភៀសខ្លួនដោយការបញ្ជារបស់កងកម្លាំងរបស់អ៊ីស្រាអ ឲ្យនៃជំនួយមនុស្សស្ទើរទីការប្រជាជនប៉ាឡេស្ទីនដល់រួមមាននៅការសម្រាប់សម្រួលការបង្កើតនៅមណ្ឌលពេទ្យនៅកាសាក៏ប្រោយជំនួយដល់ប្រជាជនក៏ដោយជាការកាត់បន្ថយផលប៉ះពាល់ដល់ពួកគេសង្គ្រាមបានចាប់ផ្ដើមនៅថ្ងៃទី7តុលាវាជាសង្គ្រាមដែលប្រយុទ្ធផ្ដាំឡើងដោយហាម៉ាស់ធ្វើការវាប្រហារហើយនៅថ្ងៃនោះមកគឺមានការបញ្ជាអំពីការសម្រាប់ភេរវករភ្លៀងភ្លៀងតាមបណ្ដោយព្រំដែនតាមរយៈការវាប្រហារដោយដីគោកទឹកនៅអាកាសគឺសម្រាប់ភេរវករបានចំនួន3000នាក់តែខាងនោះគឺប្រជាជនអ៊ីសៃចំនួន1000 200,000បាតបង់ជីវិតនិង240,000រួមជាមួយនឹងជនបอลទេត្រូវបានចាប់ខ្លួនអ៊ីហ្សាយក៏សច្ចានៅក្នុងការបំផ្លាញក្រុមមួយនេះបន្ទាប់ពីការវិប្រហាដល់សម្បើមបានការមានឡើងហើយអ៊ីហ្សាយក៏ចាប់ផ្ដើមនៅក្នុងការប្រកាសធ្វើប្រន្តបត្តិការយោធាត្រង់ត្រីធំនៅកាសាតែជាដំណំដែលមានប្រជាជនជាង2លានអ្នករស់នៅប այjaman អញ្ញាធោប៉ាឡេសទីនបានឲ្យដឹងថានៅកាសាមានមនុស្សស្លាប់ជាង23,000នាក់ហើយប៉ុន្តែអ៊ីហ្សាយបានបញ្ជាក់ថាការស្លាប់នៅឯនំមិនកាសា8,500នាក់តែប៉ុណ្ណោះហើយក្នុងនោះ1,000នាក់ជា គឺជាភេរវករហើយយើងបានសម្លាប់នៅលើទឹកដីអ៊ីស្រាអែលនៅថ្ងៃទី7ដុល្លារអ៊ីស្រាអែលបានហៅនៅការដែលអាហ្វ្រិកខាងត្បូងនាំឡើងទៅកាន់ដុល្លារការអន្តរជាតិបាននិយាយថាអាហ្វ្រិកខាងត្បូងកំពុងតែធ្វើសកម្មភាពមួយគឺជាសកម្មភាពនៅក្នុងការប្រគល់អាវុធផ្នែកច្បាប់ជូនទៅកាន់ហាម៉ាស់អង្គជំនុំជម្រះដែលមកពីដុល្លារការយុទ្ធរដ្ឋអន្តរជាតិបានទទួលបាននៅការបញ្ចេញការការពារ នឹងការបដិងផ្ដល់រវាងគ្នានៃភ្នាក់ងារទាំងពីរដែលគេសង្កេតថានឹងមានសារក្រមក្នុងករណីនេះចេញឡើងនៅក្នុងពេលខាងមុខទូនាទីរបស់ទឡាកាយចិត្តទណ្ឌរចិត្តគឺដកស្រ័យចម្ដូររវាងរន់នឹងរាត់ដោយផ្អែកទៅតាមច្បាប់អន្តរជាតិហើយក៏អាចនៅក្នុងការផ្ដោតជាមតិយោបល់ទៅលើសំណួរផ្លូវច្បាប់ដែលពឹងផ្អែកពាកព័ន្ធជាមួយនឹងទឡាកាយយុត្តទណ្ឌរចិត្តឬអង្គភាពពិសេស ក៏ប៉ុន្តែតម្លៃតុល្លារការមួយនេះมันមានសិទ្ធិនៅក្នុងការប្រើប្រាស់នៅទីភ្នាក់ងារផ្ទាល់ខ្លួនដើម្បីធានាអំពីការអនុវត្តនៃការបស់ខ្លួនឡើយអ៊ីសាយអាចមានឫទ្ធិផងដែរនៅក្នុងការមិនទទួលយកសារនៃការរបស់តលាការយុទ្ធសាស្ត្រអន្តរជាតិហើយបន្តនៅក្នុងការធ្វើយុទ្ធនាការរបស់ពួកគេនៅកាហ្សាតែជំនាញនោះវាអាចបោះឡាយទៅកាន់ក្រុមព្រឹក្សាអន្តរជាតិយ៉ាងណាមិញសាររដ្ឋអាមេរិកត្រូវបានគេរំពឹងថានឹងបន្តនៅក្នុងការប្រើសិទ្ធិវេតូបើវាប៉ះពាល់ទៅកាន់នីស្រ័យតទៀត